អូខេអញ្ចឹងថ្ងៃនេះយើងបន្តទៀតតកតងជាមួយនឹងវិក្កយបត្រយើងដដែលហើយយើងធ្វើថ្ងៃមុនយើងបានវិក្កយបត្រមួយហើយហើយជាត្រឹមតែបានធ្វើវិក្កយបត្រមួយហើយទេអញ្ចឹងបានន័យថានៅខាងក្រោមនេះនៅទាំងអស់អត់មានវិក្កយបត្រទាំងអស់អញ្ចឹងខ្ញុំនឹងលុបវាចោលធ្វើថ្មីឲ្យអ្នកនរគ្នាមើល delete ហើយវាជន់ច្រើនមែនទែនដោយសារតែវាមានចំនួនច្រើនវិក្កយបត្រយើងយើងធ្វើការលុបវាចោលអស់សិនអូខេអស់ហើយខ្ញុំសាប់វិក្កយបត្រតែមួយឯងយើងធ្វើបានស្អាតហើយហើយអញ្ចឹងបន្តពីយើងធ្វើវិក្កយបត្រស្អាតហើយហើយពេលដែលយើង copy វាមុននឹងយើង copy វាអ្នកនរនេះត្រូវ control p សិន control p ដើម្បីអីដើម្បីមើលទីតាំងនៅគ្រាពេល print មកទៅចេញអានេះឯងតែយើង copy ហើយយើងចេញទៅវិញយើងនឹងឃើញកាឡានេះ load មកនេះកាឡាតូចតូចនេះឡាតូចមកកដាមកកដានេះឡូតមកហើយអញ្ចឹងយើង select ពីលើហ្នឹងមកដល់ក្រោមហើយ control c ហើយយកមកដាក់នៅខាងជើងខាងក្រោមគេផុតនេះឥឡូវគេផុតនេះ control v បានមកនេះទៀតនេះដូចគ្នាដាក់នៅជើងខាងក្រោមនេះ control v អានមួយទៀតនេះបាន3តុកណាខ្ញុំដាក់នៅឡើយនេះមួយទៀត control v មួយទៀតបាន4តុកខ្ញុំធ្វើតែ4តុកណាបានហើយខ្ញុំបរិយាធំវិញហើយខ្ញុំ control អូខ្ញុំចុច escape ដើម្បីបំបត្តិ trade នេះអូខេចាំងរួចហើយបន្ទាប់មកអ្នកនរនេះចង់តាមប្រាប់នេះវាអត់មានទេអត់វាអត់មានចឹងទេនេះ review sorry review ហើយនឹង flip pan and flip pan តាមប្រាប់អត់មានចឹងទេនេះត្រូវទាញមកចេះតែយើងទុក2 clown ដើម្បីមើលឃើញតន្ត្រីពេល design មកអ្នកនរឲ្យ design ធម្មតាគឺចេះហើយអញ្ចឹងអោពី3 clown ខាងលើនេះអ្នកនរ design ប៉ុណ្្នឹងមកទុកវាគ្រាន់ណាឆ្នៃ mode ដើម្បីឃើញចំណោចំណាយតាមទុកមួយមួយចឹងបន្តមកទៀតអ្នកនរឈរពីលើលេខ3បាទឥឡូវឲ្យឈប់ពីលេខ3លេខ3ដល់ឃើញណាឲ្យឈប់ពីលេខ4ហើយណាយក view អ្នកនរយក fix pan អញ្ចឹងពេលទៅអូសមកគឺវាអូសលេខ3តែលេខ3នៅលើវាមួយអញ្ចឹងបើយើងចង់ឃើញតែលេខ4យើងឈរលើលេខ5ចង់ឃើញតែលេខ5ឈរលើលេខ6ចង់ឃើញតែលេខ3ឈរពីលើលេខ4ហើយចុច view ហើយយកពាក្យថា fix pan បើយើងចង់ដោះវិញ and fix pan ដោះវិញគឺឡើងជាប់ហ្នឹងចូលពីលេខ4ចុច view ចុច flip pan យើងនឹងឃើញពីដល់ flip pan បើសិនជាដោះវិញគឺ unflip pan អញ្ចឹងដាក់ឲ្យដោះដាក់ឲ្យដោះតែប៉ុណ្ណឹងមកអញ្ចឹងយើងអោសទៅឃើញតន្ត្រីនឹងរហូតហ่ะអូខេនោះណាអាចធ្វើបានដើម្បីឲ្យលុយរត់ចូលនៅកន្លែងនេះនេះចង់ធ្វើម៉េចដល់ផងធ្វើម៉េចចាំស្ដាប់ concept ខ្ញុំហ៎បន្ទាប់ពីយើងនេះហើយលេខតុកមួយហ្នឹងគេអត់ទាន់គិតលុយទេគេអត់ទាន់គិតលុយទេបើគេគិតលុយយើងអាចវាយជាឈ្មោះឬមួយជាអីចំណាំតែគិតលុយហើយដូចយើងវាយគិតលុយដោយនរណាគេក៏បានថាតារាវាយតែអញ្ចឹងទៅអញ្ចឹងឲ្យតែមានតន្ន័យឲ្យតម្លៃហ្នឹងមានតន្ន័យលេខមួយក៏យើងអាចប្រើលេខកូដចំណាំក៏បានដែរបើសិនជាគិតលុយហើយគឺលេខប៉ុន្មានយើងដាក់ខ្លួនឯងណាបើគិតលុយហើយគឺយើងនឹងវាយអសពាក្យថាអូខេថាអូខេអញ្ចឹងអត់មានប្រយោជន៍អីទេយើងអាចវាយពាក្យ
អាចឈ្មោះហ្មងឈ្មោះអ្នកកាត់លុយតណ្ណាគេអ្នកកាត់លុយតុកហ្នឹងឥឡូវអត់តន់កាត់លុយអាក្រមនេះអត់តន់កាត់លុយអាក្រមនេះក៏អត់តន់កាត់លុយហើយអាក្រមនេះក៏អត់តន់កាត់លុយដែរហើយខ្ញុំមកឲ្យគំរូអ្នកទាំងអស់គ្នាថាបើសិនជាគេវាយបញ្ចូលមានតែគេកាត់លុយបើគេកាត់លុយសុំយកលុយដែរសរុបទាំងអស់ជាដុល្លារហ្នឹងចាប់យកមកដាក់នៅកន្លែងនេះថាធ្វើយ៉ាងម៉េចអាឡៃឡៃនេះកាត់លុយណាតុកនេះណៅគេអញ្ចឹងហៅថែមទៀតគេហៅ D008 ថែមទៀតចំនួន24កំប៉ុងអញ្ចឹងអញ្ចឹងគេតន់កាត់លុយតែគេថាបងកាត់លុយមួយកាត់លុយតុកលេខ11នេះតុកលេខ1ណាមួយយើងប៉ាត់មកហើយយើងត្រូវដោអាក្រមនេះទៅតុកលេខ2ឲ្យផងនេះព្រោះយើងធ្វើច្រើនយើងត្រូវកែវាទៅតុកលេខ2អាក្រមទៀតតុកលេខ3លេខ4យ៉ាងណាហើយអ្នកគេអ្នកកាត់លុយព្រោះមានសវិសច្រើនណាស់អ្នកដែលកាត់លុយហ៎ទីហោតារាគាត់អ្នកកាត់លុយហ្នឹងតារាគាត់ទៅកាត់លុយឬមួយក៏ជាតាអីមិនចឹងណាអ្នកសវិសដែលកាន់កដាហ្នឹងអញ្ចឹងឲ្យតែមានវាយលុយភ្លាមយ៉ាងផ្លែតអានេះអាចខាងក្រោមហ្នឹងគឺឥឡូវសូនអ្នកអត់មានកាត់លុយអញ្ចឹងបាន0ដុល្លារមានចំណាញ់អីទេគាត់ទៅវាយចូលតារាកាត់លុយភ្លាមគឺចាប់លុយលេខតុកលេខ1ហ្នឹងមកដាក់ឡើងនេះផ្លែតធ្វើម៉េចតើរូមុនអីមានលុបអាប់មែនវិលលោកអាប់មកយើលោកអាប់តារាមិនឃើញហ្នឹងតារាមានតន្ត្រីប៉ុណ្ណឹងអីបៃអឺអីបាក់ឡាញបាក់ឡាញឈ្មោះហ្នឹង G ហ្មងអី G15 ស្មើនឹងតទេមានន័យថាមិនតទេកន្លែងហ្នឹងឲ្យចេញឲ្យគេដែរកន្លែងហ្នឹងឲ្យចេញ0បាទកន្លែងហ្នឹងឲ្យចេញ0ក៏បានដែរពីមួយក៏ចេញតទេបើចង់ឲ្យចេញ0ដាក់ថា0បាទតែបើកន្លែងហ្នឹងអឺ copy តទេលក្ខខណ្ឌ copy តទេប្រកាសជានេះហ៎នេះលក្ខខណ្ឌស្មើនឹងតទេឲ្យវាចេញអីចុះបើវាមិនស្មើនឹងតទេមានន័យថាវាមានតន្ន័យហើយមានតន្ន័យចេញអីអាក្រោយនេះមិនត្រូវទេរូបមុនអីបេះអញ្ចឹងឲ្យវាចេញអីកន្លែងហ្នឹងចេញនេះចេញអានេះ G28ឲ្យវាចេញ G28 នៅកន្លែងហ្នឹងចេញ G28 ហើយរូបមុនហ្នឹងយើងយកសរសេរយើងសរសេរដល់កន្លែងនេះកន្លែង B3 នេះនេះអញ្ចឹងបើសិនជាស្រាប់ណាប្រសិនបើអាកន្លែងឈ្មោះអ្នកកាត់លុយនេះស្មើនឹងតទេវានឹងចេញមកលេខ0នៅកន្លែងហ្នឹងតែបើវាមិនស្មើនឹងតទេទេមានន័យថាអ្នកណាម្នាក់បានកាត់លុយហើយអញ្ចឹងអត់ដឹងជានរណានរណាក៏បានដែរអញ្ចឹងវានឹងចាប់តន័យ G28 ដែលជាលុយដុល្លារសរុបទាំងអស់ហ្នឹងណាយកមកដាក់នៅកន្លែងហ្នឹងអត់ទេអត់គាត់ copy ប៉ុណ្ណឹងមកហើយយករូមមុនមកដាក់ឲ្យនេះមកដាក់តសញ្ញាស្មើមកផារូមមុនចូល interpol យកឃើញចេញមកឲ្យ105ដុល្លារដោយសារតែអានេះបានគិតលុយជួយថាអឺ cancel វិញអត់តន់គិតលុយឯងលុបតារានឹងចោល0ឃើញ0ហើយថែមទៀតគេអត់តន់ចេញឯងគេដោចិត្តវិញមិត្តភក្តិគេមកតទៀតអញ្ចឹងណាយើងលុបចេញវិញទៅកុំតន់វាយហើយទី2លេខតុកទី2ទី3ទី4ទី5ទី6ធ្វើដូចគ្នាអញ្ចឹងទាំងអស់ចុះសរុបធ្វើអី3បាទ3ទាំងអស់ហ្នឹងចូលគ្នាខ្វោកទៅឃើញហើយបើយើងមានលេខតុកមួយជួរទៀតមានលេខតុកដល់លេខ10 20អីទៀតយើងចង់ធ្វើច្រើននេះតន័យឡើយនេះយើងទៅសាមលេខតុកនៅស៊ីផ្សេងទៀតមកណាឃើញណាបាទដូចគ្នា
យើងបកកាច្រើនតោះតែបើយើងខ្ជិលបកកាទេអានេះនៅសល់មួយកណោទៀតដាក់តាមហ្នឹងហ្មងអានេះប្រហែល4តោះនេះនៅសល់ប្រហែលរាប់រយប្លោះទៀតនេះដាក់តាមហ្នឹងម៉ាស៊ីនទាំងហ្មងមកចាំតែណាច្រើនអូខេយល់ហើយអស់ហើយតើតោះជាមួយនឹងការគ្រប់គ្រងនៅអវិក័យប័ត្រនៅភោជនីយដ្ឋានខ្លះប៉ុណ្ណឹងមានសំណួរអ្វីណាឆ្ងល់អីមានណាណាទេអត់ទេគ្រូអត់ទេអត់ទេអង្គុយមើលខ្លួនឯងថែមទៀតយើងចូលទៅកាន់មួយចំណុចទៀតគឺបញ្ជីផ្នែកលក់បញ្ជីត្រានេះធ្វើខ្លួនឯងយើងនៅរៀនរូបមន្តសាំអ៊ីបអញ្ចឹងយើងនឹងបានច្រើននេះសាំអ៊ីបសាំគឺប្រើសម្រាប់បូកសាំអ៊ីបគឺប្រើសម្រាប់បូកអ្វីដែលមានលក្ខខណ្ឌសាំអ៊ីបអេសគឺបូកអ្វីដែលមានលក្ខខណ្ឌច្រើននេះគឺជាតន្ន័យឥឡូវគេឲ្យតន្ន័យប៉ុណ្ណឹងឧទាហរណ៍យើងជាអ្នកលក់ម៉ូតូជាអ្នកធ្វើការនៅកន្លែងលក់ម៉ូតូតកែហាងមកសួរយើងអូនម៉ូតូCBR ខែហ្នឹងលក់បានប្រហែលគ្រឿងអញ្ចឹងយើងទៅធ្វើម៉េចបាទខែហ្នឹងលក់បានប្រហែលគ្រឿងហើយលក់ណាគេជាអ្នកលក់ម៉ូតូហ្នឹងខ្លះខាងណាអាសាខែណាឬមួយកបុកកលឹកមួយណាអញ្ចឹងហើយយើងចង់តន័យអ្នកប៉ារូមុននេះជាតន័យធម្មតាប៉ុន្តែដល់ពេលយើងចង់បោកតន័យទាំងអស់ហ្នឹងយើងបង្កើតក្លាយផ្សេងទៀតនៅពេលដែលគេចង់សួរអីយើងបង្កើតហ្នឹងឥឡូវគេចង់ដឹងថាតើបុគ្គលិកលក់ CBR ហ្នឹងតើ CBR លក់បានប្រហែលគ្រឿងសុំទោសអញ្ចឹងយើងប្រារូមុនសាំអ៊ីបមិនមានអីហេអ្នកនរគ្នាមើល3អ៊ីបទី1គឺរេងទី2ក្រៃតារាទី3សាំរេងទី1សាំអ៊ីបទី1គឺរេងមានន័យថាតើម៉ូតូហ្នឹងនៅក្នុងជួរណាជួរនេះចាក់សោដើម្បីកុំឲ្យវារត់ចេញពីម៉ូតូហ្នឹងចុច key app 4ដាក់អសងខាងហ៎ក្បៀមួយតើនៅក្នុងអាស្លេចទាំងអស់ហ្នឹងឲ្យខ្ញុំបោកឲ្យមួយចង់បានឲ្យមួយណាចង់ដឹងឲ្យមួយណាចង់ដឹងពពួកម៉ូតូដែលមានឈ្មោះថា C B អក្បៀមួយទៀតសាំរែងចុះបោកអីគេបោកចំនួនមួយក៏បោកតម្លៃអោបានថាបោកចំនួនចាំដឹងថាវាលក់បានប្រហែលគ្រឿងសាំណានេះថាសាំរែងណារែងណាដែលបោករែងនេះដែលបោកអញ្ចឹងវានឹងចាប់ម៉ូតូទាំងអស់នឹងមកមើលទាំងអស់ហើយអាណាដែល CBR វានឹងបោកទាំងអស់ហើយកុំភ្លេចចាក់សោផងឲ្យតែនិយាយរួមឲ្យតែស្លេចគឺចាក់សោស្អីគេចាក់សោហើយអ្នកនរនេះ enter ទៅចម្លើយគឺឃើញថាប្រហែលគ្រឿង7បោក9 16ថែម5ទៀត20 21ថែម5ទៀត26 enter ពុកនេះ26អានេះតិចស្រួលរាប់បើច្រើនគឺយើងអត់អាចរាប់បានទេហើយអានេះក៏មិនធ្វើម្ដងមួយទៅទីទៀតខ្ញុំធ្វើទាំងអស់ឥឡូវហ្នឹងបើគេចង់រកអីផ្សេងទៀតយើងគាត់ដូរនៅកន្លែងនេះណា
មកគេចង់រកអីគេស៊ូមអីឬមួយក៏ MSX MSX យើងគាត់ឲ្យ MSX មកយើងឃើញថា8គ្រឿងជួយបើមានម៉ូតូ100គ្រឿងធ្វើម៉េចអើយ100ប្រភេទធ្វើយ៉ាងដូចគ្នាធ្វើយ៉ាងដូចគ្នាមិនងាប់បងមិនអង្គុយដោរូមុនរហូតអត់ទេយើងត្រូវចងវាអញ្ចឹងចងប្រភេទម៉ូតូហ្នឹងឲ្យអស់ណាតាមម៉ូតូដែលមានហ្នឹងមានម៉ូតូគេខ្លះតោះណាយើងត្រូវធ្វើលីសមួយលីសដែលមានម៉ូតូទាំងអស់ហ្នឹងលីសឲ្យអស់បន្ទាប់មកយើងចាប់ដើមប្រើរូមុនហ្នឹង3អេលក្ខខណ្ឌដែលយើងបោគឺអីគេនេះលក្ខខណ្ឌទាំងអស់នេះចាក់សោបៀមួយក្រៃធារាដែលត្រង់បោកសានេះយើងមិនមែនវាយបញ្ចូលទៀតទេយើងបោកអាណាដែលមានឈ្មោះដោយអាមួយនេះដោយអា P9 នេះ P9 មើលអត់ឃើញ P9 ហ្នឹងគឺ CBR ហើយខ្ញុំសួរថាចាក់សោអត់ចាក់ P9 ហ្នឹងចាក់សោអត់អត់ទេជួយអត់ចាក់ហេតុអីពីព្រោះយើងត្រូវការអស់វាចូលក្រោមទៀតដើម្បីឲ្យវារកអា P9 ហ្នឹងខ្លាចតែជាសួយសគីព្រោះនៅពេលដែលវាទៅជា P10 វាទៅជាសួយសគីហ្នឹងណាដល់ពេលវាទៅជា P11 វាទៅជា Zoomer X ដល់ពេលវាទៅជា P12 នៅពេលវាចាក់សោវារកអង្កលម្ដងមួយម្ដងមួយហ្នឹងខ្ញុំសំបង្ហាញឲ្យហើយហើយបោកនៅតែបោកម៉ូតូនៅតារព្រោះដល់ខ្ញុំអាចឲ្យអស់នេះចាក់សោហ្នឹងគឺការពាររំកលម្ដងមួយម្ដងមួយហ្នឹងឯង Interpol មកឃើញ26គ្រឿងដូចគ្នាដល់ពេលអស់ចូលក្រោមមកហើយតែម្ដងឯងនេះមូលហេតុដែលខ្ញុំឲ្យអ្នកទាំងអស់គ្នាចាក់សោអូខេអឺចំណោទសរុបចំណោទសរុបស្មើអី3Fគេចង់ដឹងចំណោទសរុបហ្នឹងនេះម៉ូតូមួយមួយហ្នឹងដែលម៉ូតូទាំងអស់ឆែកមើលម៉ូតូទាំងអស់ហ្នឹងមើលក្បៀសមួយលក្ខខណ្ឌបោកម៉ូតូណាបោកម៉ូតូដែលមានឈ្មោះនេះក្បៀសមួយទៀតបោកអីគេបោកទឹកលុយម៉ូតូហ្នឹងមើលតើបានប្រមាណនេះទឹកលុយចំណោទសរុបហ្នឹងហើយចាក់សោវា Interpol ខាអូបានទាំងអស់470,000 47,000អូចាក់ក្រោមទៀតណារួចយើងនឹងដឹងថាប្រមាណបានប្រមាណតនេះ 3F 6 ឯង 3F ដំបងឡើយមាននៅក្នុង 3F មានអីគេខ្លះបងប្អូនទី1គេទី1ឈ្មោះទី1រេងបាទទី1គឺជាជួតើគឺជានិយាយរួមអ្នកធ្វើការនៅក្នុងអារោងចក្រនៅវាមានថៃមានកូរ៉េវៀតណាមចិនជប៉ុនអីអញ្ចឹងអញ្ចឹងទី1ហ្នឹងគឺជាការសិលឹកអ្នកទាំងអស់ហ្នឹងឲ្យមកអស់លីងប្រមូលអ្នកទាំងអស់ហ្នឹងមកដាក់មកដុំទាំងអស់ហ្នឹងអញ្ចឹងមានអ្នកសិលឹកទាំងអស់ឲ្យតែមានទិន្នន័យទាំងអស់ហ្នឹងដាក់មកដុំបន្ទាប់មកទៀតដល់លក្ខខណ្ឌក្រៃតារាលក្ខខណ្ឌគឺតើអ្នកដែលយើងសិលឹកទាំងអស់ហ្នឹងប្រមូលមិនចិនវៀតណាមហ្នឹងយើងចង់រកនរណាគេចង់រកជនជាតិវៀតណាមឬរកជនជាតិខ្មែរអញ្ចឹងបើយើងរកខ្មែរយើងដាក់ខ្មែរមកហើយបើយើងរកវៀតណាមយើងដាក់វៀតណាមមកហើយបើយើងចង់រកម្ដងឲ្យបានទាំងអស់យើងកុំចាក់សោ
វៀតណាមឬមួយក៏នេះឲ្យច្បាស់យើងត្រូវរៀបជំនឿទាំងអស់ហ្នឹងតាមលំដាប់ឲ្យពេលយើងអោចចុះក្រោមមួយមកគឺវានឹងអត់អូតូរុញទៅកាន់ជំនឿមួយមួយហ្នឹងដែលឥឡូវនេះគឺ29 29គឺ CBR នៅពេលដែលយើងអត់ចាក់សោអញ្ចឹងនៅពេលយើងអោចចុះក្រោមអាឡៃ29ហ្នឹងទៅជា P10 អញ្ចឹង P10 វាចូលសុយសគីត្រូវយើងចាំបានដល់ពេលអោចចុះក្រោមទៀតវាទៅស៊ូមកអីអញ្ចឹងវាត្រូវហើយហើយចំណែកអាវនេះជួរទី3គឺសាំរេងគឺអ្វីដែលយើងចង់បោកនៅក្នុងចំណោមម៉ូតូទាំងអស់ហ្នឹងដែលយើងរកឃើញហ្នឹងតើយើងចង់បោកអីចំនួនម៉ូតូឬមួយបោកទឹកលុយរបស់ម៉ូតូឬមួយក៏បោកអីអញ្ចឹងយើងថាបោកអាទី1យើងបោកចំនួនម៉ូតូពេលឥឡូវទី2យើងបោកទៅប្រាក់សរុបរបស់ម៉ូតូប្រភេទហ្នឹងតោះណាអត់ស្អីយល់បាទអឺនៅសាំ EBS មួយទៀតសាំ EBS យល់សាំ EBS វេទនាយ៉ាងហ្នឹងទៀតឥឡូវធាត3នៅខាងហ្នឹងអាទី1រេងហ្នឹងយល់អាទី2ក្រៃធារីហ្នឹងយល់តទៅអាសាំរេងអាហ្នឹងបូកសរុបមិនពេញព្រោះឥឡូវខ្ញុំសួរថាគេចង់នេះវាបូកសរុបប្រភេទហ្នឹងប្រភេទម៉ូតូទី1គឺរេងគឺអ្វីដែលស្លេចទាំងអស់អ្វីដែលស្លេចទាំងអស់បាទតោះមកចាំស្រេចទាំងអស់ហ្នឹងដើម្បីអីហេតុអីប្រមូលមនុស្សទាំងអស់ហ្នឹងចូលគ្នាអញ្ចឹងដើម្បីចង់ដឹងថានរណាខ្លះមកពីកម្ពុជាអាចារ្យទី2ហ្នឹងជាអ្វីលក្ខខណ្ឌដែលយើងចង់បានអាទី1គឺពួកយើងប្រមូលមកអស់សិនអានេះយល់ៗពីហ្នឹងដល់ពេលប្រមូលដើម្បីអីអាចុងក្រោយនេះប្រមូលបាទប្រមូលមនុស្សទាំងអស់ហ្នឹងប្រមូលមនុស្សជុំគ្នាហ្នឹងឡាមកកណូហ្នឹងហើយយកជាហើយបណិតឆែកមើលអ្នកណាដែលជំនឿជាតិខ្មែរហ្នឹងដើម្បីអីដើម្បីចង់ដឹងចំនួនគាត់មានប្រមាណអ្នកនៅតាមក្រុមហ៊ុនមួយទាំងអស់ហ្នឹងដែលមកកូរ៉េទាំងអស់ហ្នឹងមានប្រមាណអ្នកអញ្ចឹងយើងដើម្បីដឹងចំនួនហ្នឹងយើងអាចត្រូវដឹងបានអូនៅក្រុមហ៊ុនកអញ្ចឹងពួកកម្ពុជា CBR នៅកម្ពុជាហ្នឹង CBR ចំនួនថាជនជាតិកម្ពុជាហ្នឹងមាន7អ្នកដល់ពេលនៅក្រុមហ៊ុនមួយទៀតនោះកម្ពុជាយើង CBR ដដែលហ្នឹងមាន9អ្នកដល់ពេលក្រុមហ៊ុនមួយទៀតនោះ CBR ជនជាតិកម្ពុជាយើងហ្នឹងមាន5អ្នកទៀតអញ្ចឹងវានឹងធ្វើការបោកអាទី3ហ្នឹងគឺវាបោកវាបោកអ្វីដែលដូរជាមួយនឹងលក្ខខណ្ឌនេះគេនេះមក CBR អញ្ចឹងវាចាប់មក7 CBR ទៀត9 CBR ទៀត5 CBR ទៀត5អញ្ចឹងវាយកអាទាំងអស់ហ្នឹងអាដែលជា CBR ហ្នឹងបោកចូលគ្នាទាំងអស់មហាសាំអ៊ីបបោកអ្វីដែលមានលក្ខខណ្ឌសាំគឺបោកធម្មតាសាំអ៊ីបគឺបោកអ្វីដែលមានលក្ខខណ្ឌសាំរេងបានន័យថារេងដែលយើងយកមកបោកអញ្ចឹងទាំងអស់ហ្នឹងអញ្ចឹងវាឆ្លាច់ទាំងអស់ហ្នឹងមកនេះអាចួរនេះណាវាឆ្លាច់ប្រភេទមនុស្សទាំងអស់ហ្នឹងពោកហើយបន្ទាប់មកវាឆ្លាច់ជួរទាំងអស់ហ្នឹងប៉ាច់មកទៀតអញ្ចឹងវាទៅតាមប្រភេទអូជាជនកម្ពុជានេះ7ជាជនកម្ពុជានេះ9ជាជនកម្ពុជានេះ9នេះជាជនថៃនេះ10អត់យកជាជនកម្ពុជាទៀតមាន5ទៀតអញ្ចឹងវាយកទាំងអស់ឲ្យតែកម្ពុជាដោយសារតែលក្ខខណ្ឌរបស់យើងនៅកដានេះយើងបូកតែកម្ពុជាទេយល់បាទអញ្ចឹងអារេង3រេងហ្នឹងគឺអ្វីដែលយើងចង់បោកជួរដែលយើងចង់បោកចេញពីទាំងអស់ហ្នឹងបើយល់អាហ្នឹងបើយើងអាចឆ្លងទៅ3 IPS បានយ៉ាឥឡូវគេសួរមួយទៀតស្ដាប់គេឡើងនេះចឹងហើយគេសួរប្រភេទផ្សេងគេថាគេចង់ដឹងថាបុគ្គលិកណាដែលលក់ប្រភេទម៉ូតូ CBR ហ្នឹងហើយបានប្រមាណគ្រឿង
ើបុគ្គលិកណាខ្លះដែលលក់ប្រភេទម៉ូតូ CBR ហើយបុគ្គលិកណាលក់បានប្រមាណគ្រឿងតើការសួរមកអញ្ចឹងយើងមានធ្វើមិនអានោះមិញខ្ញុំចង់ឲ្យឥឡូវខ្ញុំនិយាយអញ្ចឹងគាត់មកដល់គាត់ប្រជាប៉តអូនចង់ខែឲ្យត្រូវធ្វើរបាយការណ៍មកគាត់ចង់ដឹងថាតើបុគ្គលិកណាខ្លះលក់ម៉ូតូបាក់លក់ម៉ូតូប្រភេទណាខ្លះបានប្រមាណគ្រឿងខ្លះដើម្បីចេញជារង្វាន់ចុងឆ្នាំឲ្យបណ្ដោះលុយធីបអីថាលក់បានច្រើនជាងគេអញ្ចឹងខ្ញុំធ្វើមិនយើងត្រូវទៅពឹកពីបើគាត់ចង់បានបុគ្គលិករៀបបុគ្គលិកឲ្យអស់ហើយគាត់ចង់បានលក់ម៉ូតូប្រភេទណាគាត់រៀបប្រភេទម៉ូតូឲ្យអស់រៀបចុះក្រមឡើងលើក៏បានតែយើងតែរៀបនេះខ្ញុំកំណត់ខ្ញុំអ្នកនរចង់រៀប CBR ម៉ូតូរៀបប្រភេទម៉ូតូចុះក្រមមកអស់ហើយចាំរៀបបុគ្គលិកមួយមួយនៅខាងលើវិញក៏បានដែរណាស្អីតែយើងឯងហើយលក់បានចំនួនប្រមាណគ្រឿងអញ្ចឹងនៅក្នុងនោះលក្ខខណ្ឌមានប្រមាណហើយលក្ខខណ្ឌមានប៉ុន្មានបុគ្គលិកណាជាអ្នកលក់អញ្ចឹងលក្ខខណ្ឌនេះបុគ្គលិកមួយលក់ចឹងលក់ម៉ូតូប្រភេទអី CBR ពីរលក្ខខណ្ឌហើយលក់បានប្រមាណគ្រឿង3លក្ខខណ្ឌទាំងចំនួនម៉ូតូដែលលក់ទៀតអញ្ចឹងប្រើ sum if s sum if s ចាប់ពី3ករណីឡើងទៅ sum if 2ករណីហើយ sum if s ហ្នឹងក៏ប្រើបានក្នុងមួយករណីដែរអឺពីរករណីបានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអត់ចេះ sum if ទេចេះតែ sum if s មួយច្បាស់ទៅគឺអូខេប្រើបានដូចគ្នា sum if នេះគេមាន2ទេ sum if s ហើយ sum if នៅប្រើ sum if s ខុសគ្នាតែបន្តិចទេមើលដំបង line គឺអីគេអឺ sum range បាទបូកអីយើងចង់ដឹងអីឥឡូវចង់ដឹងចំនួនបុគ្គលិកបាទចង់ដឹងចំនួនម៉ូតូអត់ចង់ដឹងចំនួនបុគ្គលិកទេចង់ដឹងថាបុគ្គលិកមួយហ្នឹងលក់ CBR ហ្នឹងប៉ុន្មានគ្រឿងកន្លែងហ្នឹងចំនួនម៉ូតូទេចឹងចង់ដឹងចំនួនម៉ូតូគឺស្រេចឡើងនេះក្បៀស1 criteria rank 1 criteria rank 1អញ្ចឹងបាទនេះ rank នៃលក្ខខណ្ឌទី1តើ rank នៃលក្ខខណ្ឌទី1ចេញពីអីគេប្រភេទម៉ូតូឬមួយក៏ឈ្មោះបុគ្គលិកមួយណាមុនក្រោយក៏បានដែរអញ្ចឹងគេសួរបុគ្គលិកហើយនៅប្រភេទម៉ូតូអញ្ចឹងយើងយកអាមួយណាមុនក៏បានដែរយកបុគ្គលិកមុនក៏បានប្រភេទម៉ូតូក៏បានដែរដល់ខ្ញុំយកបុគ្គលិកមុន slide បុគ្គលិកទាំងអស់ហ្នឹងក្បៀសមួយទៀតចុះបុគ្គលិក slide ទាំងអស់ហើយចាំបូកជាមួយណាក្រៃសេរីបូកបុគ្គលិកដែលមានឈ្មោះមួយនេះ T9 សុងបនហងហ្នឹងឯងហើយក្បៀសមួយទៀតចូលដល់លក្ខខណ្ឌទី2ចុះទី2ចង់ធ្វើអីមិញបុគ្គលិកនេះយកអានេះប្រភេទម៉ូតូហើយហើយហើយ slide ជាប្រភេទម៉ូតូទាំងអស់នេះក្បៀសឆែកមើលម៉ូតូដែលមានឈ្មោះថា U8 នេះគឺ CBR តែប៉ុណ្ណឹងហើយបើមានលក្ខខណ្ឌតទៀតគឺចូលដល់លក្ខខណ្ឌទី3ទី4ទី5ទី6តែឥឡូវយើងមានតែ2លក្ខខណ្ឌហ្នឹងចាប់ហើយ Interpol មកសុងមិនហងលក់ CBR បាន12គ្រឿងទៅឆែកមើលថាត្រូវអត់ CBR លក់ដល់សុងមិនហងត្រូវ7គ្រឿង CBR លក់ដល់សុនសុនរោអត់រាប់ CBR លក់ដល់សុងហេងអត់រាប់ CBR លក់ដល់សុងមិនហងតាម5គ្រឿងទៀត7និង5 12គ្រឿងអញ្ចឹងសុំមិនហងលក់ CBR បាន12គ្រឿងត្រូវចូលរបស់យើងចង់ធ្វើដល់អាក្រោមទៀតទៀតបាទកំពុងតែបង្ហាញឥឡូវធ្វើមួយឥឡូវខ្ញុំសួរបងខ្ញុំអោចចុះក្រោមតើអ្វីប្រែប្រួលខ្លះប
បើខ្ញុំអោចុះកោមតើមួយណាដែលខ្ញុំត្រូវចាក់សោហើយមួយណាដែលខ្ញុំត្រូវបលែងបើអោចុះក្រោមបើខ្ញុំអោចុះក្រោមអ្នកនរនេះមើល T ហ្មងនេះ T9 ជាឈ្មោះខ្ញុំហ្នឹងបើខ្ញុំអោចុះក្រោមវាទៅជាឈ្មោះ00នេះរោបងខ្ញុំអោចុះក្រោមនេះសងហេងជាសំណាងចឹងប៉ុន្តែអ្នកនរនេះមើល U8 តើ U8 នឹងយ៉ាងម៉េចដែរ U8 នឹងរត់មក U9អញ្ចឹងវាយ៉ាងម៉េចដែរវាអត់ចាក់សោចាក់សោអត់ដល់ U8 នេះអត់អត់ទៅចាក់ហូចាក់ពួកអត់ចាក់វាអង្កលមកក្រោមទៀតបាទវាអង្កលមកក្រោមវាឡើងទៅជា CBR វាទៅជាបូកអាចំនួននេះវិញហ្នឹងមែនទេអញ្ចឹងកន្លែងនេះត្រូវចាក់សោបើយើងចង់អោចចុះក្រោមកន្លែងនេះត្រូវចាក់សោណាកន្លែងនេះតែបើយើងចង់អោចទៅស្ដាំកន្លែងនេះត្រូវចាក់សោវិញពីព្រោះបើយើងអត់ចាក់សោទេវានឹងរត់វិធី9ទៅជា T ហើយគេ U ទៅជា U9 វិញហ៎ឥឡូវយើងអោចចុះក្រោមចុះយើងចាក់សោឲ្យចុងក្រោយនេះបូកហើយអោចចុះក្រោមមកអោចចុះក្រោមខ្វាច់ចេះទៅហើយបាទហើយដល់ពេលមកយើងកែរកូតទៅបាទណាកែរកូតកូពីរកូតទាំងអស់ហ្នឹងមកកូពីរបោកមកកែតកូនមកឡៃនេះមកកែកូនហ្នឹងឡៃកែឡៃណាកែកឡៃកែ U9 ប្រភេទម៉ូតូអាយុ9ទៅជា U ហើយគេ U8 សំទោស V ទៅជា V8 បាទឡៃនេះផាសចូលភ្លក់មកកែពី U8 ទៅជាអីគេនោះ W យ៉ា W ឲ្យចាំចេញស៊ូមមក X បោកមកអានេះធ្វើដូចគ្នាអញ្ចឹងហើយបន្តមកអ្នកនរនេះធ្វើមកជួគុំមកជួហើយចាំអ្នកនរនេះអោចចុះក្រោមហ្មងម្ដងហើយស្រាច់ហ្មងហ្នឹងហើយឥឡូវស៊ូមអេសុំមិនហងលក់បានអត់អត់មានទេមែនឥឡូវខ្ញុំទៅលក់ស៊ូមអេវិញខ្ញុំដាក់សុំមិនហងហើយលក់ស៊ូមអេនៅកន្លែងនេះស៊ូមអេនេះមែនទេអីសុយសគីដែរស៊ូមអេបើគ្រឿងអីដែរនេះសុយសគីបានលក់អីឥឡូវខ្ញុំដាក់សុំម្ដងលក់សុយសគីអត់មានម៉ូតូសុយសគីនៅហ្នឹងប៉ុណ្ណឹងវាយក្រោមទៀតបាទយើងវាយក្រោមទៀតមកចេញឥឡូវប៉ុណ្ណឹងយល់នៅអានេះសុំអេនិយាយរួមឲ្យតែអ្នកនរនេះមើលអានេះយល់បានទេពេលសេះរូមូនទេអ្នកវាចេញអាក្រុមក្រុមនេះអ្នកនរនេះមើលអានឹងយល់ហ่ะសេះចេះខុសឯងហើយអ្នកនរនេះអត់ដឹងថានឹងស្អីគេមិនវិញវងអត់ដឹងនោះអ្នកអរនេះយកទី1សំរែងគឺបានន័យផលដែលយើងត្រូវបូកតើអ្វីដែលធ្វើទាំងបបាល់មកនេះចង់បូកអីបូកចំនួនម៉ូតូលក្ខខណ្ឌដែលយើងឆ្លាច់ទាំងអស់ឆ្លាច់ទាំងអស់នៅដបងគេហ្នឹងតើក្រោយពីយើងប្រមូលមនុស្សមកទាំងអស់ហ្នឹងយើងចង់រកអីរកប្រុសចឹងយើងដាក់ក្រៃតារៀងប្រុសចុះប្រមូលអាមនុស្សប្រុសទាំងអស់ហ្នឹងមិនក៏ចាំបាច់ប្រមូលម្ដងដើម្បីរកអាយុអ្នក30ឆ្នាំហ្នឹងអញ្ចឹងវាមានលក្ខខណ្ឌវាមកតង់មកតង់ដបងអ្វីដែលចង់បោកបន្ទាប់មកលក្ខខណ្ឌស្លេចលក្ខខណ្ឌដែលយើងស្លេចទាំងអស់បន្ទាប់មកទៀតតើនៅក្នុងអ្វីដែលយើងស្លេចទាំងអស់ហ្នឹងយើងចង់បោកលក្ខខណ្ឌមួយណាដែលនៅក្នុងដែលមាននៅក្នុងស្លេចទាំងអស់ហ្នឹងចប់បន្ទាប់មកដូចគ្នាអាស្លេចទាំងអស់ទី2ចង់បោកអ្វីដែលនៅក្នុងអាស្លេចទាំងអស់ទី2ហ្នឹងដូចមានខ្ញុំស្លេចទាំងអស់ខ្ញុំចង់បោក CBR ចឹងវាដូចគ្នាដែរហ្នឹងឡើយហ្នឹងបបាយល់បន្តិច
ឡូវធ្វើមួយទៀតដើម្បីឲ្យកាន់តែយល់ច្បាស់ធ្វើនេះតែម្ដងអានេះ4លក្ខខណ្ឌតើបុគ្គលិកមួយណាលក់ម៉ូតូបានប្រមាណគ្រឿងហើយនៅសាខាណាតើសាខាមួយណាបុគ្គលិកមួយណាលក់ម៉ូតូបានប្រមាណគ្រឿងអញ្ចឹងទីមួយគេសួរសាខាគេសួរបុគ្គលិកគេសួរប្រភេទម៉ូតូចំនួនម៉ូតូអញ្ចឹងឡើង4លក្ខខណ្ឌឯងស្មើ3 XS យកមួយណាមុនក៏បានដែរឥឡូវដំបូងឡើយគឺអីគេអ្វីដែលត្រូវរ៉េប្រូ3រ៉េងអ្វីត្រូវបូកចំនួនអីចំនួនម៉ូតូបូកបាលេខទេអញ្ចឹងមើលតលេខទេអ្នកនរនេះអាចមើលអីផ្សេងបាននេះអានេះ select chrome ក៏បានលើក៏បានដែរក្បៀស1ចូលដល់ជួរទី1និយាយរួមមកជួរទី1ជួរណាមុនក៏បានដែរឥឡូវជួរនេះមុនក៏បានហើយចាក់សោក្បៀស1ឬប្រភេទម៉ូតូ CB ក្បៀស1ទៀតជួរទី2យកអីគេមកបោកឈ្មោះបុគ្គលិកក៏បានដែរចាក់សោក្បៀសយកបុគ្គលិកដែលមានឈ្មោះដូចមើលអត់ឃើញគេយូ17វាស្លាយបានណាយូ17ក្បៀសមួយទៀតនៅខ្វាយគេមួយទៀតសាខាស្អាងចឹងស្លាយសាខាទៀតចាក់សោបូកអាណាដែលមានឈ្មោះដូចសាខាមួយនេះស្អាងទី17ហ្នឹងគឺស្អាង3លក្ខខណ្ឌហ្នឹងមើលយល់ហ្នឹងសលាច់ទាំងអស់បូកអាណាសលាច់ទាំងអស់បូកចង់ឃើញអាណាសលាច់ទាំងអស់ចង់ឃើញអាណាហើយក្នុងចំណោមចង់ឃើញអាណាបូកអាមួយណាគឺនៅខាងលើមុខនេះហើយចាប់យកមកបូកណាអ៊ីនធើបូកមកណាអត់ត្រូវ3 Xមើលសំស្លេចខមមួយណាមួយអាស្លេចខមហ្នឹងអេមានអីខុសទៅទេខុសអីមួយអីមកមកខោតែដល់មកណាដូចយកឡើងខំឃើញបងនេះរូបមន្តដូចគ្នាហ្នឹងមកជប្លែកក្បៀសមិញហ្នឹងណាធ្វើបងទៀតឲ្យមើលស្មើអីគេ3 if អេឥឡូវធ្វើពីឆ្វេងមកស្ដាំមុនបូកសាខាសិនមែនទេបូកសាខាទាំងអស់បាទតែមុននឹងបូកគឺយើងត្រូវរកតន័យឲ្យត្រូវបូកសិនមុនបូក3រៀងសាខាបូកមួយកាន3បានតន័យជាលេខឯងអានេះមិនលើបូកបានបូកអាទាំងអស់ហ្នឹងមកចេះបូកអីគេអូវាមិនឆ្ងល់ចាំបូកអីគេបងយើងចាំប្រាប់វាតទៀត
បូកទៅអាណាដែលមានតន្ត្រីអ្នកណាដែលជាប្រភេទ CBR អញ្ចឹង CBR គឺនៅក្នុងអ្នកណាដែលស្ថិតនៅក្នុងជួរមួយហ្នឹងអាណាក៏បានដែរឲ្យស្ថិតនៅក្នុងជួរមួយហ្នឹងហើយគៀបមួយមកជាប្រភេទ CBR អញ្ចឹង CBR អ្នកណាវាយ CBR មកក៏បានដែរតែបើវាយអញ្ចឹងអ្នកណាឲ្យបាក់អូចឹងខ្ញុំឲ្យចុចលេខនេះ V16 ហ្នឹងគឺ CBR ហ្នឹងហើយមានមួយទៀតលក្ខណៈទី2ហើយលក់ដោយបុគ្គលិកជួរនេះក្បៀសមួយបុគ្គលិកអយូយូ17មានវាយូ18ចាំមកអត់ចេញយូ17ក្បៀសមួយទៀតដល់ណាខ្វាយគេនៅសាខាមួយទៀតមែនទេអត់ select សាខាទាំងអស់ហ្នឹងឆែកមើលចាក់សោហើយឆែកមើលទៅសាខាណាដែលមានឈ្មោះដូចនេះស្អាងហ្នឹងយកវាបោកមកប៉ុណ្ណឹងមកបានអ៊ីនធើពកឃើញចេញ12មកលក់ដោយប៉ុណ្ណឹង12លក់ដោយបានសសរដល់9អញ្ចឹងសាខាស្អាងហ្នឹងលក់ CBR បាន12គ្រឿងអញ្ចឹងមើលនេះនេះ CBR លក់ឲ្យសំហង5គ្រឿងនេះ CBR លក់ដោយសំហង7គ្រឿងនៅសាខាស្អាងសាខាស្អាង12គ្រឿងទាំងមេមកដល់គាត់មើលដល់ទិន្នន័យហ្នឹងចាស់ចាស់សរុបហ្នឹងពពពងមើលមកគាត់ដឹងហ្មងលក់ប៉ុន្មានៗមើលទិន្នន័យទៅលឿនរហ័សមកយើងអត់ព្រើឲ្យគាត់គាត់នៅគេនិយាយមើលវល់វិញទិន្នន័យនេះតែ12 13ទិន្នន័យបើគេលក់មួយខែវា12 13រាប់ពាន់ទិន្នន័យជាងមកយើងចោលរូមមុនខុសខូចខ្ទេចស្ទៀបាត់តែ2វិគ្រឿងកាត់ប្រាក់ខែវិញធ្វើការនៅកន្លែងល្អល្អប្រាក់ខែខ្ពស់ទំនួលខុសត្រូវក៏ខ្ពស់ដែរឥឡូវធ្វើសំបន្ទងនៅសាខាតាខ្មៅធ្វើខ្លួនឯងនៅណាគេស្មោះចិត្តធ្វើខ្ញុំឲ្យទៅធ្វើតោះបងរីណូដល់មកកាន់ណាចេញឡើងណាគូចុចទេបាយធម្មតាបងកុំព្យូទ័របងអារូមនធម្មតាសំអេអូខោហ្នឹងទីអាធៀងក្រៅគេក្រៅលុបចោលសិនលុបចោលអស់សិនណាលុបចោលអស់សិនលុបអាកោតហ្នឹងលុបអាកោតហ្នឹងលុបតាកោតហ្នឹងមកលុបទៅនំវងចោលអត់ទេអានោះឲ្យទីអាធៀងក្រៅសញ្ញាព្រួយមែនហ្នឹងឯងមែនហ្នឹងឯងមិនដឹងនោះអាធៀងក្រៅសញ្ញាព្រួយនោះអាក្រមគេបំផុតចិត្តឡើង 100% ហ៎បងបាទចិត្តឡើង 100% នៅលើ 100% ហ្នឹងអាធៀងធ្វើហ្នឹងឯងហ្នឹងឯងដើម្បីអង្កលរៀបមកខាងនេះហ្នឹងឯងលក្ខណៈបោកគឺបោកម៉ូតូហ្នឹងដែរអ
ឡែងសំរែងហ្នឹងបូកឡែងម៉ូតូអស់កឡែងក្រៃធ្វើរែងហ្នឹងទៅទៀតណាលោកចៅបងដាក់អាណាមុនក្រោយក៏បានដែរលក្ខខណ្ឌហ្នឹងតើម៉ូតូដែលបងបូកហ្នឹងបងចង់បូកប្រភេទស្អីគេលក្ខខណ្ឌនៃគេខ្លះបងត្រូវការបូកវាតែមកស្វែងទៀតបងស្វែងទៀតតើតើប្រើលក្ខខណ្ឌណាខ្លះបងយកវាមកបូកតោះតើឆែកមើលនៅក្នុងហ្នឹងទាំងអស់បាទស្លាយទាំងអស់ហ្នឹងមកបាទតោះឆែកមើលក្នុងទាំងអស់ចាក់សាវវាបាទបៀវាមើលបៀមួយមកបោកអាណាមិញហ្នឹងអាលក្ខខណ្ឌបោកស្លាយហ្នឹងនៅក្នុងស្លាយហ្នឹងមានប្រភេទម៉ូតូបោកស្លាយប្រភេទម៉ូតូចាំបោកប្រភេទម៉ូតូឲ្យបាយអសចូលក៏បានស្លាយក៏បានស្លាយលើអាហ្នឹងបាទចាប់មកលក្ខខណ្ឌចុះមានអីទៀតអត់ដែលឲ្យខ្ញុំត្រូវដើម្បីលក្ខខណ្ឌហ្នឹងយកដើម្បីខ្ញុំអាចខ្ញុំបោកបានឥឡូវឲ្យបណ្ឌិតម៉ូតូមួយហើយឥឡូវចង់បោកអីទៀតអត់ចង់បណ្ឌិតលក្ខខណ្ឌអីទៀតអត់បណ្ឌិតលក្ខខណ្ឌឈ្មោះទៀតបាទអញ្ចឹងទៅស្លេចបុគ្គលិកហ្នឹងទាំងអស់ហ្នឹងទៀតហើយឆែកមើលបុគ្គលិកហ្នឹងទៀតតោះមកទៀតតោះមកទៀតចេញឈ្មោះនៅគប់លក្ខខណ្ឌហើយសួរថាគប់លក្ខខណ្ឌហើយនៅវាមួយវាមួយចំនួនវាមួយចេញឈ្មោះនៅរត់យូ23 23វាមួយទៀតទីតាំងបាខាបើយើងធ្វើខាងលើយើងធ្វើប៉ុណ្ណឹងចប់ហើយប៉ុន្តែដោយសារក្រោមយើងមាន3លក្ខខណ្ឌសខាវិញយកអសត2 33បើយើងអាចយកអលើបានទេគ្រូបានបើយើងយកអលើវាចេញអលើតែយើងធ្វើក្រោមយកក្រោមតោះមកទៀតអរិនតណូណូខ្វះអត់បានសន្លឹកអត់តោះមកសន្លឹកទេលក្ខខណ្ឌរែងទី3តោះមកសន្លឹកប៉ុណ្ណឹងបងលក្ខខណ្ឌនេះក្រៃត្រៀនរែងតោះមកសន្លឹកផងរែងទៅចាក់សារទៀតមកចាយចឹងសុំមុនហងនៅតែខ្មៅមានផងបានចេញមកសុំមុនហងនៅតែខ្មៅមានលួងអូខេប៉ុណ្ណឹងបានខ្ញុំទៅកែឲ្យមើលសុំមុនហងនៅតែខ្មៅវិញឥឡូវខ្ញុំដាក់សុំមុនហងនៅតែខ្មៅលួង5គ្រឿងដល់នេះទៅទៀតតែខ្មៅវិញបាល់គ្រឿងណាអញ្ចឹងតើមើលឡាយតនៃយើងមួយណាគឺ7 4ឃើញទេនេះចំណាយយើងផ្សេងត្រូវ
ហើយបើយើងយកអាក្រោមហើយអាទី1អាទី2មិនបាច់យកបានណាណានេះដំណាក់កាលទី1នេះដំណាក់កាលទី2នេះដំណាក់កាលទី3បើយកអាទី3អានេះមិនបាច់ធ្វើក៏បានដែរសាំនេះមិនបាច់ចេះក៏បានដែរលុបចោលប្រើសាំ XS ទាំងអស់បើយើងមិនបាច់យកណាសាំ XS មានលក្ខណៈឯគេខ្លះអ្វីដែលត្រូវបោកមែនទេបោកចំនួនអីចំនួនម៉ូតូក្បៀស1លក្ខណៈទី1ចុះបើវាមានតែលក្ខណៈហ្នឹងលក្ខណៈឯគេប្រភេទម៉ូតូតាមទៅតាមប្រភេទអញ្ចឹងយើងស្លាយប្រភេទប្រភេទម៉ូតូចាក់សោក្បៀស1ដែលមានឈ្មោះម៉ូតូដូចទៅនឹង P 29ទៅប៉ុណ្ណាយ៉ា 3XS ហ្នឹងបានដូចគ្នាលោកគ្រូអានេះបើយើងស៊ូវាបច្ច្រាស់វាឆ្លើយត្រូវឬគ្រូស៊ូវាបច្ច្រាស់មិនបើយើងចង់ស៊ូអំពីម៉ូតូមុនចាំស៊ូចំនួនលក់ស៊ូម៉ូតូមុនស៊ូចំនួនលក់បងស៊ូអីក៏បានដែរអត់ខ្វល់ទេអាណាមុនក្រោយបញ្ហាទាំងអស់បាទមួយណាមុនមួយណាក្រោយបញ្ហាទេដាក់អីមុនក៏បានដែរសាំរ៉េសាំរ៉េបុកបានតែលេខទេចុះសាំរ៉េបាទបុកបានតែលេខទេសាំពីថាសាំបុកបានតែតន្លៃជាលេខទេចាំណាអសរអាចប្រើបានទេចុះចាក់សោរូបមុនចាក់ F4 ចុះបាទ F4 ទៅមើលដាក់ដុល្លារសងខាងជួឈរខ្ញុំចាក់អត់ទេខ្ញុំ F4 8ដុល្លារសងខាងទៅអពីចឹងទៅ8ដុល្លារបាទឥឡូវអ្នកទាំងអស់នេះត្រូវធ្វើគឺអ្នកទាំងអស់នេះត្រូវបំពេញពីកាយបត្តិយើងឲ្យបានម្នាក់5តុកមកហើយបូកធ្វើម៉េចឆ្នៃឲ្យចេញ5តុកដែរមកបូកឲ្យចេញជាចំនួនមកហើយហ្នឹងមកខាងទី1ហើយខាងទី2ទៅឆ្នៃបញ្ជីលក់នេះមួយមកមានលក់អីក៏បានដែរលក់លេលក់អីលក់អីផ្សេងផ្សេងបាត់ផោផ្សេងផ្សេងទៅលក់ដល់ណាគេសាខាណាឆ្លឡយើងមានសាខាច្រើនណាស់នាំចូលលេផ្ដាច់មកពីថៃពីចិនក្រេអញ្ចឹងដែរហើយយើងមកបោកមកតើ lotion លក់បានប្រមាណចំនួនប្រមាណតើទឹកអប់លក់បានប្រមាណសាវ៉ាត់លក់បានប្រមាណអញ្ចឹងដែរហើយអាហ្នឹងលក់ធម្មតាបោកឃើញធម្មតាឯងមួយទៀតយើងចង់ដឹងថាបុគ្គលិកណាអ្នកលក់ទៀតអ្នកដែលជាម៉ួយអើយបុគ្គលិកយើងបុគ្គលិកក្រុមកោយើងណាគេលក់បានប្រមាណដើម្បីឆែកទៅអូនេះលក់បានច្រើនណាស់ជូនកដោគាត់ចុងឆ្នាំតិចអីឲ្យគាត់ប្រមាណដុល្លារថែមអញ្ចឹងហើយយើងចង់បានថាអូសាខាណាលក់បានច្រើនអ្នកគេទៀតអាហ្នឹងយើងធ្វើថែមសាខាទៀតទៅនេះជាតិចនិចនៃការគ្រប់គ្រងអាជីវកម្មបើពួកយើងចេះហើយយល់អ្នកនរគ្នាអាចគ្រប់គ្រងអាជីវកម្មនៅក្នុងដៃខ្លួនឯងបានស្រួលបំបីកំណត់បន្ថែមទៀតតែបើអ្នកនរគ្នាអត់ចេះទេវាត្រូវតែប្រឹងមើលបន្ថែមខ្លួនឯងឲ្យចេះព្រោះវាអត់ចេះយើងអាចចោលបានសំខាន់ Excel កណនីតិន័យជាលេខអីសម័យនេះយើងលេខប្រើដៃដៃជាកណនីទេណាតបណ្ណតើឲ្យស្អែកយើងជួបគ្នា2ទៀតគឺរំលោះថេរំលោះថយ2នេះកញ្ញាញ់គូគូសំច្រើនតើរួចទេនេះយើងអរេចាបើអត់អីទេខ្ញុំអត់បន្ថែមទេទុកតបណ្ណសិនអត់បានទេមួយនោះណាទៅសាក់លោកអរគ្នាខ្ញុំបោះលំហាត់ឲ្យបោះនេះឲ្យវីដេអូឲ្យ
បាទបានចាំប្រព័ន្ធនឹងបានតិចតិចដែរឲ្យធូរខ្លួនឯងឲ្យច្រើនចុះអូខេបាទបានជួបគ្នាស្អែកទៀតអញ្ចឹងបាទបានបាទបងកាន់បាទ